ចុះ payment ណាស់និយមតํานានស្រាប់ប្រមាននេះចំណែកនឹងផ្សេងផ្សេងតតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះចាំបានសូមជូនពរព្រះរមេនថ្មីមួយក្រំចំណងជឹងថាដូចអតបងប្អូនញាក់ផ្អល់ខ្លាំងក្រោយរូបថតព្រះច័ន្ទបាទប្រមាណសញ្ញកដែលមើលទៅហាក់បីដូចជាមុខមនុស្សអ៊ីចឹងដែរបាទព្រៃយមិតជទីគ្រប់រອບអានបាទនៅពេលថ្មីថ្មីនេះបាទនៅរាត្រីយប់ថ្ងៃទី1ឈានចូលនៅថ្ងៃទី2បាទខែមេសាឆ្នាំ2020នេះព្រះច័ន្ទបានរះឡើងបាទពោលពេញទៅដល់ បាទបាភៀបអាប់អួរជាមួយនឹងបາງពពកបាហើយព្រះច័ន្ទបាលិចឡាងហាក់បីដូចជាមុខមនុស្សប៉ុន្តែមិនមែនមុខមនុស្សស្លូតទេបាជាមុខមនុស្សកាចនៅពេលនោះផងដែរបាធ្វើឲ្យមានមហាជនបាមួយចំនួនបានទស្សនាអំពីព្រះច័ន្ទហើយបាពិតជាមានការភ្ញាក់ផ្អើលបាស្របពេលដែលពិភពលោកកំពុងតែមានបញ្ហាយ៉ាងធ្ងន់ធ្ងរជាមួយនឹងជំងឺឆ្លងនោះ ពពាន់ជាមួយនឹងការបាំងពពកបាទលាយឡំជាមួយនឹងបាទអាពុទ្ធហេតុនេះបាទនេះជារឿងមួយដែលយើងនឹកស្មានមិនដល់ហើយតែជារឿងមួយมันអាចបាទកឹកដល់បានឡើយដោយរាត្រីយុគនេះបាទមានមនុស្សតិចណាស់ដែលបានដឹងពពាន់ជាមួយនឹងបាទរឿងរ៉ាវនៃព្រះច័ន្ទមួយดวงនេះបាទដូចជានៅកម្ពុជាប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ការ២យុបមិនមានការភញះផ្អើលជាខ្លាំងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយសារតែរូបភាពព្រះច័ន្ទប៉ុន្មានសន្លឹកដែលមើលទៅហាក់បីដូចជាមនុស្សអញ្ចឹងនេះបងយងទៅតាមការបង្ហោះរបស់គណនីក្នុង Facebook មួយដែលមានឈ្មោះថាកាកាសອບ ដែលនៅលើកណេននៃ Facebook ខាងលើបានរៀបរាប់ឲ្យដឹងថានេះគឺជារូបថតប្រជាច័ន្ទបាទដែលមិត្តភក្តិខ្ញុំបាទកាលពីយប់មិញនេះបាទមើលមួយផ្លេតឬមើល YouTube បាទរត់តែដូចទៅដូចទៅដូចទៅតែម្ដងឃើញរូបបរោះម្នេដែលសម្លឹងមកដោយកំហឹងអញ្ចឹងតើបាទអ្នកទាំងអស់គ្នាមើលឃើញយ៉ាងណាដែរបាទចំពោះបញ្ហានេះបាទនេះគឺជាមុខប្រជាច័ន្ទដែលយើងមើលទៅហាក់បីដូចជាមនុស្សអី ចឹងបាទស្របពេលដែលបាទព្រះច័ន្ទកំពុងរះនៅរាត្រីយប់ថ្ងៃទី1ឈានដល់ថ្ងៃទី2ហើយមើលយូរៗទៅដូចទៅដូចទៅអញ្ចឹងតើបងប្អូនប្រិយមិត្តមានបានចាប់អារម្មណ៍ដែរឬទេបាទពពាន់ជាមួយនឹងព្រះច័ន្ទកាលពីរាត្រីយប់ថ្ងៃទី1ឈានចូលនៅថ្ងៃទី2នេះដែលមុខព្រះច័ន្ទទាំងស្រុងបាទហាក់បីដូចជាមនុស្សបាទហើយជាមនុស្សដែលមានកំហឹងតិចផងបាទស្របពេលដែលនៅលើភពផែនដីកំពុងតែមានបញ្ហាជំងឺឆ្លងបាទទូ ទាងពិភពលោកនោះមិនថាតែប្រទេសកម្ពុជាឬប្រទេសផ្សេងៗនោះទេបើសិតតែមានជំងឺនេះប៉ុន្តែនៅពេលបច្ចុប្បន្ននេះបាសេដ្ឋកិច្ចនៅលើពិភពលោកកំពុងតែមានបញ្ហាធ្លាក់ចុះយ៉ាងខ្លាំងដោយសារតែជំងឺឆ្លងបើដែលយើងមានវត្តមាននៅលើផែនដីណាឆ្លងទូទាំងពិភពលោកនេះបើដូចជាអ្នកពរមីននេះមានសំណងណាម័យទទួលបានពរមីនថ្មីៗបន្តតាមចិត្តសូម subscribe នឹង like ចំណេះជាមាត់សូមអរគុណនិងសូមគ្រប់លា